មនុស្សយើងត្រូវฝึกหัดឲ្យចេះទទួលយករបស់ដែលកិច្ចមិនផុតដោយសេចក្ដីស្ងប់មនុស្សខ្លះទោះជាបានដឹងហើយថាវាត្រូវតែយ៉ាងនឹងឯងមិនអាចកិច្ចជាទៅណារួចឡើយតែនៅតែមិនព្រមសុខចិត្តដដែលនៅតែកន្ទក់កន្ទិញគិតតែពីសោកសៅខូចចិត្តឬមិនដូច្នោះទេក៏ច្រើនទៅដោយទោសៈឃើញអ្នកណាអ្នកណាឬរបស់អ្វីៗចេះតែទោះមុខ ទោះមាត់ទៅទាំងអស់ការមិនព្រមសុខចិត្តចំពោះសភាពពិតចេះតែសោកសៅឬខឹងក្រោធនោះមិនអាចធ្វើឲ្យសេចក្តីទុកសូម្បីតែបន្តិចបន្តួចថយចុះបានឡើយមានតែបន្ថែមពីលើទុកដែលមានស្រាប់ហើយឲ្យរឹងរិតតែចម្រើនឡើងតទៅទៀតព្រោះហេតុដូច្នោះមនុស្សឆ្លាតទើបអប់រំចិត្តឲ្យចេះទទួលស្វាគមន៍នៅអ្វីដែលកិច្ចមិនផុតដោយសេចក្តីស្ងប់ កាលបើមាននៅសេចក្តីស្ងប់ក្នុងចិត្តហើយហេតុការអាក្រក់ឬហេតុការដែលយើងគិតថាអាក្រក់នោះក៏នឹងបានល្អឡើងវិញម្យ៉ាងទៀតហេតុការដែលយើងគិតថាអាក្រក់ក្នុងពេលនេះអាចត្រឡប់ខ្លាយទៅជាមានផលល្អនៅពេលខាងមុខក៏បានមានគ្រួសារមួយរស់នៅក្នុងវត្តព្រះសង្ឃក្រោយមកវត្តត្រូវការទីត្រង់នោះ សាងសេនាសនៈសម្រាប់វត្តក៏សូមឲ្យគ្រួសារនោះឯងរើកន្លែងចេញពីវត្តដោយផ្ដល់ប្រាក់ឲ្យត្រឹមតែតម្លៃរើប៉ុណ្ណោះគ្រួសារនោះបានគិតថាជារឿងអាក្រក់សម្រាប់ជីវិតរបស់ពួកគាត់ខ្លាំងណាស់ពួកគាត់ក៏ຕົកតោមនោះទោះចិត្តដល់ក្រៃលែងតមកពួកគាត់ក៏កាត់ចិត្តបានរួបរួមទ្រព្យសម្បត្តិដែលមាននិងខ្ចីអ្នកដទៃខ្លះទៀតខំថ្មិញអត់ធន់ចំពោះរឿងដែលកើតឡើង ទិញផ្ទះបានមួយនៅក្រៅវត្តតមកទៀតມັນជាយូរប៉ុន្មានផងក៏សងបំណុលគេរួចម្លោះហើយគ្រួសារមួយនេះក៏មានផ្ទះនិងដីជារបស់ខ្លួនឯងរស់នៅយ៉ាងសប្បាយក្រោយមកទើបគិតថាបានមកជាយ៉ាងដូចនេះព្រោះគេឲ្យចេញពីដីរបស់វត្តនោះឯងប្រសិនបានអ្នកវត្តមិនធ្វើយ៉ាងនេះទេ ម្លេះសំត្រូវនាំគ្នានៅនឹងដីវត្តរហូតស្លាប់ហើយត្រូវនៅតកូនតចៅទៀតផងរឿងរ៉ាវផ្សេងទៀតមានច្រើនសន្ធឹកសន្ធាប់ណាស់ដែលក្រោយមកបានក្លាយទៅជារឿងល្អសម្រាប់ជីវិតព្រោះហេតុដូច្នេះអ្វីៗដែលកើតឡើងអ្វីៗដែលបានមកដល់ទាំងដែលយើងមិនអាចកិច្ចឲ្យផុតទៅបានសូមឲ្យយើងទទួលស្វាគមន៍ដោយចិត្តស្ងប់ នឹងចាត់ទុករឿងរ៉ាវក្នុងជីវិតជាមេរៀនឯជីវិតជាកន្លែងฝึกหัดក្មេងដែលនៅជាមួយម៉ែឪឬដែលនៅជាមួយគ្រូអាចារ្យដែលម៉ែឪឬគ្រូអាចារ្យនោះមានការតឹងតែងប្រិតប្រៀនទូលមានប្រដៅបើធ្វើខុសត្រូវទទួលទោសទទួលទណ្ឌកម្មយ៉ាងនេះក្មេងនោះឯងរមែងមិនពេញចិត្តនិងមានការចង្អៀតចង្អល់ដោយប្រការផ្សេងៗ ក្មេងនោះគេបានទទួលនៅសេចក្តីលំបាកខ្លះក្នុងរយៈពេលនៃជីវិតខាងដើមរបស់គេប៉ុន្តែលុះដល់គេបានធំឡើងគេនឹកអរគុណចំពោះឪពុកម្ដាយអរគុណដល់គ្រូអាចារ្យគឺគេដឹងគុណថាដែលអាត្មាអញបានមកដល់ថ្នាក់នេះព្រោះលោកអ្នកទាំងនោះបានតឹងតែងប្រិតប្រៀនទូនមានមកនឹងឯងចំណែកក្មេងដែលធ្វើអ្វីបានស្រេចតែនឹងចិត្តរស់នៅគិតតែពីសប្បាយ លុះដល់ជួបប្រទះនៅសេចក្តីទុក្ខលំបាកក្នុងវ័យខាងចុងទើបដឹងខ្លួនថាមានការខុសទៅហើយក្នុងការរៀបចំដំណើរជីវិតខាងដើមរបស់ខ្លួននោះឯងនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធជាអង្គម្ចាស់ទ្រង់ដាស់តឿនថាសភាវៈដែលយើងកិច្ចមិនផុតគឺចាស់ឈឺនិងស្លាប់ព្រាត់ប្រាសនឹងផលវិបាករបស់កម្មដែលខ្លួនបានធ្វើហើយ ព្រះអង្គទ្រង់ដាស់តឿនឲ្យយើងពិចារណាជារឿយៗមិនជាទាសៈរបស់អតីតកាលអ្វីៗដែលជាអតីតៈបានកន្លងទៅហើយហៅឲ្យត្រឡប់មកវិញមិនបានឡើយទោះជាខំស្រែកយំអង្វរសូមដោយទុកទោមនស់យ៉ាងណាក៏ដោយអតីតៈក៏គង់នៅតែជាអតីតៈដដែលអ្វីៗដែលបានធ្វើហើយក្នុងអតីតនោះ យើងមិនអាចធ្វើសារជាថ្មីបានទេបើបានធ្វើហើយក៏ជាការធ្វើហើយនឹងឯងតាមពិតអ្វីដែលថាធ្វើសារជាថ្មីនោះគឺបានត្រឹមតែជាការកែខៃប៉ុណ្ណោះដូចជាការធ្វើខុសទៅហើយត្រូវធ្វើសារជាថ្មី
ហើយគឺការខាយឲ្យបានត្រឹមត្រូវនិយាយខុសហួសទៅហើយខំប្រឹងនិយាយសារថ្មីដើម្បីឲ្យបានត្រឹមត្រូវនេះជាការកែខៃប៉ុន្តែអ្វីដែលខុសព្រោះការធ្វើឬព្រោះការនិយាយនោះវាបានកន្លងទៅហើយនឹងចាប់ទាញវាយកមកដើម្បីកុំឲ្យវាយ៉ាងនឹងគឺមិនបានជាដាច់ខាតឡើយព្រោះអតីតៈមិនអាចត្រឡប់មកជាបច្ចុប្បន្នឡើយ មនុស្សដែលធ្លាប់មានដំបៅហើយតើនឹងថាមិនធ្លាប់មានដំបៅយ៉ាងម៉េចកើតទៅវាត្រូវតែជាដំបៅដែលបានកើតហើយនោះឯងប៉ុន្តែស្នាមដំបៅមានឬមិនមានស្រេចហើយតែនៅលើការរក្សាស្នាមខាងផ្លូវចិត្តក៏ដូចគ្នាអ្វីដែលបានធ្វើហើយវាជាការធ្វើហើយសុខឬទុក្ខវាក៏បានកន្លងទៅហើយដែរ នៅពេលនឹកត្រឡប់ទៅរករឿងរ៉ាវដែលកន្លងទៅហើយនោះសោករឺទុកក៏បានកើតឡើងសារជាថ្មីទៀតប៉ុន្តែហេតុការផ្សេងៗនោះបានកន្លងទៅហើយប្រៀបដូចជាទឹកដែលបានហូរចុះទៅក្រោមគឺវាចេះតែហូរទៅនឹងឆ្ងាយទៅជានិច្ចព្រោះហេតុដូច្នេះការដែលយើងបានធ្វើអ្វីមួយខុសនឹងបានបាត់បង់សាបសូន្យនៅអ្វីមួយនោះក៏សូមឲ្យវាកន្លងទៅចុះ កុំទុកដាក់រឿងដែលកន្លងទៅហើយឲ្យនៅដុតរោលខ្លួនឯងឥតប្រយោជន៍កុំព្រមជាទាសៈរបស់អតីតៈកុំឲ្យអតីតៈមកក្តិចខ្ញាំបេះដូងនិងកុំអង្គុយជាមួយអតីតៈដោយចិត្តសៅមងឲ្យសោះចូលកុំខៀងឬដាក់គប់ខ្លួនឯងទុកជាមួយនឹងអតីតៈដោយចិត្តក្តៅក្រហាយឡើយព្រោះវាជាការធ្វើទារុណកម្មខ្លួនឯងឥតប្រយោជន៍ អតីតកាលទោះជាយ៉ាងណាក៏តាមទៅវាទៅចុះប៉ុន្តែបច្ចុប្បន្ននិងអនាគតវានៅជារបស់យើងសូមឲ្យផ្ដើមធ្វើជាថ្មីសាងថ្មីធ្វើបច្ចុប្បន្នឲ្យល្អជាទីបំផុតដូច្នេះអនាគតនឹងបានល្អជាពិតប្រាកដបច្ចុប្បន្ននឹងក្លាយជាអតីតៈរបស់អនាគតទើបត្រូវសាងអនាគតដោយបច្ចុប្បន្ននឹងឯងមនុស្សខ្លះលេចចូលក្នុងអតីត ដោយចិត្តសៅមងរហូតដល់ខូចអស់នៅបច្ចុប្បន្នចំណែកអនាគតក៏ងងឹតស្លងឥតរស្មីដូចនោះឯងព្រោះដូច្នេះចូលកុំជាទាសៈរបស់អតីតពោលគឺកុំយកអតីតជាចាវាយនីឡើយនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គទ្រង់ទូន្មានថាកិលេសចិត្តណាដែលមានអារម្មណ៍ជាអតីតកិលេសចិត្តនោះ ចូលរីងស្ងួតទៅកង្វល់ក្នុងអនាគតចូលក៏មានដល់អ្នកឡើយបើអ្នកមិនប្រកាន់ក្នុងខណ្ឌជាបច្ចុប្បន្ននេះទេអ្នកនឹងជាបុគ្គលស្ងប់ហើយត្រាច់ទៅមិនខ្វាយខ្វល់ក្នុងរឿងអនាគតមិនសោកសៅចំពោះអតីតជាអ្នកឃើញស្ងាត់សូន្យចាក់សានក្នុងភាសាតាម ទ្វារទាំង6យ៉ាងនេះអត់មាននរណានាំទៅដោយការយល់ខុសឡើយ ទឹកអាចឲ្យទូកអណ្ដែតទៅមុខជិះយានបានសុខស្រណុកកាយាតែទូកអាចលិចនៅក្នុងជលសាផ្ដាច់បងសង្ខារដោយសារទឹកដែរមិនសន្សំរឿងគឺមិនធ្វើរឿងតូចតាចឲ្យទៅជារឿងធំហើយដែលត្រឹមត្រូវទៅទៀតនោះគឺត្រូវធ្វើរឿងធំឲ្យមកជារឿងតូចបើជារឿងតូចតាចទេ កុំចាប់យកកុំសន្សំលើកលែងចោលទៅត្រូវធ្វើជាខ្វាក់ឬថ្លង់ឬកយ៉ាងនេះចិត្តយើងរមែងបានសប្បាយពាក្យថារឿងក្នុងទីនេះគឺសំដៅដល់អ្វីដែលនាំឲ្យថ្នាំងថ្នាក់អអន់ចិត្តជាមួយនឹងអ្នកដទៃយើងអាចឲ្យនៃដោយសេចក្តីសង្ខេបចំពោះពាក្យថាមិនសន្សំរឿងគឺមិនសន្សំការទាស់ចិត្តជាមួយអ្នកដទៃព្រោះមិនចង់ឲ្យទាស់តែងគ្នា มันจ้องឲ្យមានរឿងរ៉ាវឆ្លោះប្រកែកក្តីក្តាំងជាមួយនឹងអ្នកណាម្នាក់ឡើយមានរឿងដែលគួរឲ្យកត់សម្គាល់ម្យ៉ាងក្នុងពួកមនុស្សយើងគឺកាលណាមានការជួបប្រទះចំពោះហេតុការណ៍ធំដុំអ្វីមួយមនុស្សយើងរមែងមានសេចក្តីក្លាហានប្រឈមមុខដោះស្រាយព្រមជាមួយនឹងការទ្រាំលំបាកប៉ុន្តែបែរជាខ្វះនៅសេចក្តីអត់ធន់ចំពោះរឿងតូចតាចបន្តបន្សំ តួយ៉ាងដូចជាមានអ្នកដតីគេនិយាយចាក់ដោតដោយពាក្យបង្អាប់បង្អោនជាដើមមកឲ្យខ្លួនក៏តាំងស្អប់គេគុំគួនគេរហូតដល់ការសម្លាប់គេទៀតផងគេប្រមាថមើលងាយទ្រាំមិនបាន
ប៉ុន្តែព្រមចូលគុកទ្រាំលំបាកក្នុងគុក10 20ឆ្នាំបានប្រសិនបើចេះអត់ធន់ទ្រាំនឹងរឿងរ៉ាវបន្តិចបន្តួចនោះបានគឺឲ្យរឿងកន្លងហួសទៅមិនចាប់រឿងនោះទុកដោយការចងគំនុំគុំគួនទេដូច្នេះវាមិនចាំបាច់អ្វីមកទ្រាំលំបាកខ្លាំងក្លាថែមទាំងអស់កាលដ៏យូរនោះឡើយការឲ្យអភ័យជាគុណធម៌ដ៏សំខាន់សម្រាប់មនុស្សមានមនុស្សចំនួនច្រើននៅពេលធ្វើទានរមែងនឹកដល់វត្ថុទានគឺឲ្យរបស់ផ្សេងផ្សេងជាទាននោះឯងបើនឹងឲ្យច្រើនត្រូវត្រៀមរៀបចំសពគ្រប់រហូតដល់ពេលត្រូវឲ្យក៏មានការនឿយហត់ច្រើនដែររបៀបនេះគេចេះតែត្រេកអរនឹងធ្វើទៅបានប៉ុន្តែបើមានអ្នកណាមកប្រព្រឹត្តអ្វីឲ្យឆ្កៀងឆ្កងលើគេនោះគេមិនចេះឲ្យអភ័យក្នុងការភ្លៀងភ្លាត់ប្រព្រឹត្តឆ្កៀងឆ្កងរបស់អ្នកដតៃនោះឡើយតាមពិតមនុស្សយើងគួរហ្វឹកហាត់ឲ្យនៅអភ័យព្រោះនេះគឺជាទានមួយយ៉ាងដែលអាចឲ្យអ្នកដតៃមិនមានភ័យទៅបានហើយខ្លួនឯងក៏បានសប្បាយចិត្តផងដែរការហ្វឹកហាត់យ៉ាងនេះនឹងបានទៅជាទេវតាក្នុងមនុស្សលោកក៏បីជ្រាបថាការធ្វើខុសគឺជារឿងរបស់មនុស្សឯការឲ្យអភ័យវិញនោះគឺជារឿងរបស់ទេវតាដោយសេចក្តីថាមនុស្សធម្មតារមែងមានការធ្វើខុសមានការភ្លៀងភ្លាត់នេះជាការពិតចំណែកឯមនុស្សដែលមានចិត្តខ្ពស់វិញរមែងចេះឲ្យនៅអភ័យមិនសន្សំរឿងបន្តិចបន្តួចឡើយនៅក្នុងក្រសែភ្នែករបស់មនុស្សដតីវាជារឿងធំតែសម្រាប់លោកអ្នកដែលមានចិត្តករុណាវិញនោះរមែងសម្លឹងឃើញថាជារឿងតូចតាចប៉ុណ្ណោះព្រះពុទ្ធជាម្ចាស់សូមបីព្រះទេវទត្តធ្វើការប្រទូសរាយនឹងព្រះអង្គយ៉ាងណាបំណងធ្វើឃាតចំពោះព្រះអង្គច្រើនលើកច្រើនសារតែថាព្រះអង្គទ្រង់ព្រះប្រទានឲ្យនៅអភ័យជានិច្ចដល់ព្រះទេវទត្តនោះមានអ្នកប្រទូសរាយដ៏ខ្លាំងក្លាផ្សេងទៀតបំណងនឹងធ្វើឲ្យខូចនៅព្រះកិត្តិយសកេរ្តិ៍ឈ្មោះរបស់ព្រះអង្គដូចជាពួកនិក្រុនអន្តរថៃនាងចិញ្ចានាងសន្តរីជាដើមទីបំផុតអ្នកទាំងអស់នោះក៏ត្រូវចាលចាញ់ទៅដោយខ្លួនឯងដោយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទ្រង់ពំបានប្រទូសតបអ្វីទាំងអស់ព្រះអង្គមានព្រះទ័យស្ងប់ទ្រង់ព្រះទាននៅអភ័យជានិច្ចបុគ្គលដែលប្រសើរក្នុងលោកជាអ្នកគួរឲ្យគោរពបូជាសុទ្ធសឹងតែជាអ្នកឲ្យនៅអភ័យទាំងអស់ជាអ្នកមិនសន្សំរឿងកប៉ិកកប៉ុកតូចតាចបើថារឿងនោះវាធំដុំក៏ឲ្យคลายទៅជារឿងតូចវិញទៅលោកអ្នកដ៏ប្រសើរទាំងអស់នោះជាអ្នកមាននៅឧត្តមគតិគឺចិត្តប្រសើរគុណិតកើតប្រប្រៃដោយព្រោះតែឧត្តមគតិឬព្រោះមានឧត្តមគតិជាចំហតាំងមមទៅបុគ្គលដ៏ប្រសើរក្នុងលោកទាំងអស់មិនមានពេលនឹងយកចិត្តទុកដាក់សន្សំរឿងតូចតាចទាំងឡាយឡើយប៉ុន្តែបែរជាយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់អ្នកដទៃសំបីតូចតាចទៅវិញបុគ្គលដែលមានចិត្តករុណារមែងមានការឲ្យនៅអភ័យសំបីបុគ្គលនោះជាសត្រូវនឹងខ្លួនក៏ដោយនៅក្នុងសារភៈជាតកបានសម្ដែងអំពីព្រះបរមពោធិសត្វកើតជាសត្វរមាំងត្រូវព្រះរាជានគរពារាណសីដេញបាញ់សម្លាប់ព្រះរាជាដែលកំពុងតែដេញបាញ់នោះបានភ្លាត់ជើងធ្លាក់ចូលទៅក្នុងអណ្ដូងយ៉ាងជ្រៅมันអាចឡើងមកលើវិញដោយខ្លួនព្រះអង្គឯងបានឡើយព្រះបរមពោធិសត្វបាទព្រះរាជាក៏ដឹងថាព្រះអង្គពិតជាធ្លាក់អណ្ដូងហើយបានត្រឡប់មកមើលព្រះរាជាដែលគួរឲ្យអាណិតដោយព្រះបរមពោធិសត្វធ្លាប់សន្សំនៅព្រះទ័យករុណាដ៏ខ្លាំងក្លាមកទីបំផុតបានសម្រេចចិត្តជួយព្រះរាជាឲ្យឡើងមកលើគោកបានដោយការខិតខំប្រឹងប្រែងដ៏ខ្លាំងក្លានៅមានប្រវត្តិច្រើនអនេកទៀតដែលព្រះបរមពោធិសត្វប្រទានអភ័យនេះគឺជារឿងរបស់អ្នកដែលមានចិត្តករុណាអាចធ្វើសត្រូវឲ្យខ្លាចមកជាមិត្តតាំងចិត្តប្រព្រឹត្តល្អដោយតួយ៉ាងព្រះរាជាដែលបានទទួលនូវការស្រោចស្រង់អំពីសត្វរមាំងធ្វើឲ្យព្រះអង្គភ្ញាក់ខ្លួនបដិញ្ញាប្រព្រឹត្តល្អព្រមទាំងចេញសេចក្តីប្រកាសឲ្យមនុស្សក្នុងនគរប្រព្រឹត្តល្អមាននៅសិល5ជានិច្ចទៀតផងមនុស្សដែលធ្លាប់ប្រព្រឹត្តខុសមានកំហុសដ៏ធំធេងនោះលុះដល់ពេលត្រឡប់ចិត្តបានច្រើនតែធ្វើនៅអំពើល្អដ៏ធំធេងក្រៃលែងដូចគ្នាដែរព្រោះស្លុតចិត្តក្នុងអំពើកម្មពីដែលខ្លួនធ្លាប់សាងហើយនោះឯង
ព្រះពុទ្ធអង្គស្ដេចយាងទៅប្រោះអង្គុលីមាលឲ្យត្រឡប់មកជាមនុស្សល្អក៏ដោយប្រតិករុណាព្រះបាទធម្មាសោក៏ដូច្នោះដែរដោយអាស្រ័យនិគរោធសាមណេរជាដើមបានធ្វើឲ្យប្រតិរបស់ព្រះអង្គត្រឡប់មករកការមិនបៀតបៀននិងការឲ្យអភ័យវិញ ព្រះអង្គទ្រង់បំពេញនៅអភ័យទាននិងបូជាទានដោយច្រើនមហិមារោគអ្នកណាប្រៀបផ្ទឹមពំបានឡើយបើយើងសន្សំរឿងជាមួយអ្នកបម្រើក្នុងកន្លែងផ្សេងៗក៏សូមឲ្យគិតថាបើគាត់ល្អដូចយើងឬឆ្លាតឆ្លៀសវាងវៃដូចយើងនោះតើគាត់មកបម្រើយើងធ្វើអ្វីនេះព្រោះការគិតរបស់គាត់នឹងវាបានត្រឹមតែប៉ុណ្្នឹងគាត់ក៏ធ្វើអញ្ចឹងទៅ បើយើងគិតយល់បានយ៉ាងនេះយើងក៏បានធូរចិត្តច្រើនសេចក្តីទុកក្នុងរឿងអ្នកបម្រើក៏បានកាត់បន្ថយចុះដែរយើងត្រូវតែយល់ក្នុងរឿងផ្សេងៗគ្នារបស់មនុស្សលោកព្រោះការយល់ជាមូលដ្ឋាននៃការឲ្យអភ័យកាលបើយល់ហើយក៏ឲ្យនៅអភ័យនេះជាសេចក្តីពិតព្រោះយើងដឹងថាគេជាមនុស្សដូច្នោះទៅហើយព្រះសារីបុត្រធ្លាប់សម្ដែងដល់ភិក្ខុទាំងឡាយថា ជាមួយនឹងមនុស្សយើងត្រូវកាន់យកចំពោះចំណែកដែលល្អរបស់គេឯចំណែកដែលមិនល្អត្រូវកាត់ចោលទៅមនុស្សខ្លះមិនល្អផ្លូវកាយតែវាចាល្អមនុស្សខ្លះវាចាមិនល្អប៉ុន្តែល្អផ្លូវកាយមនុស្សខ្លះទៀតផ្លូវកាយក៏មិនល្អផ្លូវវាចាក៏មិនល្អតែចិត្តល្អដូច្នេះយើងគួរកាន់យកចំពោះចំណែកដែលល្អនោះនោះ លោកប្រៀបដូចជាភិក្ខុដែលទាញយកនៅសម្ពុតពីគំនរសំរាមឬសាកសពដើម្បីយកទៅដេកប៉ះប្រើប្រាស់គឺចំណែកណាដែលល្អក៏កាត់យកចំណែកណាដែលមិនល្អក៏កាត់ចោលទៅគួរគិតថាមនុស្សយើងកើតមកដោយចិត្តដែលមិនដូចគ្នាពោលគឺសភាពនៃវិបាកបដិសន្ធិនោះឯងដែលផ្សេងៗគ្នាដូច្នេះទើបមនុស្សយើងមានឧបនិស្ស័យផ្សេងគ្នាដោយឡែកពីគ្នា តាំងតែពីក្មេងតូចមកលោកដល់សាបគប់ជាមួយនឹងអ្វីៗដែលនៅជុំវិញជីវិតសឹងមានសភាពមិនដូចគ្នាទៀតក៏រឹងរិតតែធ្វើឲ្យមនុស្សយើងផ្សេងគ្នាកាន់តែខ្លាំងឡើងមែនតែនការនៅរួមជាមួយនឹងមនុស្សច្រើនគ្នាដែលសុទ្ធតែជាមនុស្សមានអធ្យាស្រ័យផ្សេងគ្នាដោយពលមកហើយនោះទើបនាំឲ្យមានបញ្ហាច្រើន បើយើងចេះតែប្រកាន់ក្នុងរឿងរបស់មនុស្សដែលពុំដូចគ្នាយ៉ាងនេះពលគឺចេះតែសន្សំរឿងមិនចេះឲ្យនៅអភ័យទេនោះយើងក៏មានសេចក្តីទុកច្រើនដែររឿងខ្លះតាក់ទងនឹងវ័យរវាងចាស់និងក្មេងមានមេត្តាបិតានិងបុត្រធីតាជាដើមមនុស្សចាស់ប្រាថ្នាចង់ឲ្យក្មេងធ្វើអ្វីៗឬនិយាយអ្វីៗកិតអ្វីៗដោយខ្លួនចំណែកក្មេងវិញក៏ចង់ឲ្យមនុស្សចាស់ ធ្វើឬនិយាយឬគិតអ្វីៗដោយខ្លួនផងដែរក្នុងរឿងនេះគឺមិនអាចប្រព្រឹត្តទៅបានឡើយព្រោះហេតុដូចនេះមនុស្សចាស់គួរតែឲ្យអភ័យដល់ក្មេងដោយសេចក្តីថាគ្នានៅក្មេងចំណែកក្មេងក៏គួរតែឲ្យអភ័យដល់មនុស្សចាស់ដោយសេចក្តីថាគាត់ជាមនុស្សចាស់គឺដូច្នោះឯងចាស់និងក្មេងត្រូវតែយល់គ្នាទៅវិញទៅមក កាលបើយល់គ្នាហើយរឿងតូចក៏មិនคลายទៅជារឿងធំទាំងចាស់ទាំងក្មេងទាំងអ្នកធំទាំងអ្នកតូចគឺគ្រប់ផ្នែកមានការរស់នៅដោយយល់ចិត្តយល់អធ្យាស្រ័យគ្នាសម្លឹងមើលគ្នាក្នុងភាពជាមិត្តមិនជាសត្រូវជាមួយគ្នាឡើយនេះគឺជាវិធីម្យ៉ាងក្នុងការលះបង់នៅសេចក្តីទុកហើយជ្រោមជ្រែងសេចក្តីសុខក្នុងជីវិតប្រចាំថ្ងៃរៀនអប់រំចិត្តយើងឲ្យមាននៅសេចក្តីស្ងប់ ការអប់រំចិត្តឲ្យស្ងប់ដោយវិធីសមាធិឬសមថភាវនានិងម្យ៉ាងទៀតអប់រំឲ្យស្ងប់ផងលះផ្ដាច់ផងដោយវិធីវិបស្សនាសមាធិឬសមថភាវនាចំណុចនេះគឺសំដៅដល់ការចងចិត្តទុកជាមួយនឹងអារម្មណ៍សមាធិយ៉ាងណានីមួយនៅពេលណាចិត្តចាប់យកនៅអារម្មណ៍បានល្អហើយពោលគឺមិនរវើរវាយមិនរាយមាយមិនងាករេទៅក្នុងរឿងដទៃ នៅពេលនោះសេចក្តីសុខក៏កើតឡើងចិត្តបានទទួលនូវការសម្រាកជាសុខសម្រានមិនស្វែងរករឺសំឡឹងរករបស់ដតីទៀតឡើយមានភាពជាខ្លួនឯងនិងមានសេចក្តីសុខនៅជាមួយខ្លួនឯងពោលគឺមិនមានរវល់ដោយអំណាចកិលេសចូលមករំខាននិងចូលមកដឹកនាំទៅក្នុងអារម្មណ៍ផ្សេងៗនោះឯង
ចិត្តរបស់មនុស្សរវើរវាយត្រាច់ទៅនេះត្រាច់ទៅនោះប្រហែលតែស្វែងរកនៅសេចក្តីសុខដោយអំណាចនៃការមតណ្ហាលុះដល់ពេលចិត្តបានទទួលសេចក្តីសុខដោយអារម្មណ៍របស់សមាធិហើយមានការពេញចិត្តនៅក្នុងអារម្មណ៍របស់សមាធិនោះចិត្តក៏មាននៅសេចក្តីសុខសម្រានរាងកាយក៏រឹងប៉ឹងមាំមួន តាំងមួមមិនញាប់ញ័រមិនងាយងងងក់ងួបាត់បង់អស់នៅការហត់នឿយជាដើមទាំងនេះព្រោះមកអំពីសុខភាពសុខសម្រាននៃចិត្តបានផ្សព្វផ្សាយទៅគ្រប់សរសៃប្រសាទនិងគ្រប់ចំណែកនៃរាងកាយនៅពេលចិត្តបានទទួលសេចក្តីស្ងប់យ៉ាងនេះហើយភាពជាសុខប្រកបដោយបិតិបានជ្រួបជ្រាបពេញរាងកាយអស់កាលដ៏យូរអាចតាំងនៅរហូតដល់មួយថ្ងៃមួយយប់ក៏បាន វិបស្សនាភាវនាជាបឋមគឺត្រូវស្ដាប់ព្រះធម៌ឲ្យបានយល់ច្បាស់ដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកសមាទានសិលមានសទ្ធាជឿថាសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនគោលសំខាន់គឺការគ្រប់គ្រងចិត្តដោយសតិសម្បជញ្ញៈឲ្យចិត្តនៅជាមួយនឹងអារម្មណ៍បច្ចុប្បន្នក្នុងពេលដេកក្នុងពេលដើរពេលឈរនិងពេលអង្គុយ ឬក្នុងពេលបរិភោគអាហារជាដើមវិបស្សនាភាវនាគឺជាការគ្រប់គ្រងនៅឥន្ទ្រីទាំង6បានដល់ការសង្រួមភ្នែកសង្រួមត្រចៀកសង្រួមច្រមុះសង្រួមអណ្តាតកាយនិងចិត្តមិនឲ្យអភិជាសេចក្តីស្រឡាញ់តោមនោះការស្អប់ក្របសង្កត់ចិត្តបាននៅពេលឃើញរូបឬឮសំឡេងជាដើមវិបស្សនាភាវនាមានភាពប្រណិត និងខ្ពស់ជាងឥន្ទ្រីសង្វរៈថ្នាក់សិលប៉ុន្តែចាំបាច់ត្រូវតែមានជំនួយអំពីឥន្ទ្រីយសង្វរៈសិលព្រោះឥន្ទ្រីយសង្វរៈសិលជាអាហារនៃសុចរិតបីគឺកាយសុចរិតវចីសុចរិតនិងមនោសុចរិតសុចរិតទាំងបីជាអាហារនៃសតបដ្ឋាន៤ឯការអប់រំចម្រើននៅសតបដ្ឋានទាំង៤ជាការចម្រើនវិបស្សនាភាវនា ឥន្ទ្រីយសង្វរៈសិលមិនមែនជាការស្រាវជ្រាវរាវរកសេចក្តីពិតក្នុងអារម្មណ៍ជាបរមត្ថឡើយគ្រាន់តែប្រៀបបីដូចជាអ្នកយាមទ្វារប៉ុណ្ណោះឯចំណាយការចម្រើនសតបដ្ឋានវិញគឺជាកម្រិតនៃសតិដែលមានការហ្វឹកហាត់ខ្ពស់ជាងកម្រិតសតិថ្នាក់សង្វរៈសិលជាសតិផ្នែកតាមដានស្រាវជ្រាវនិងនាំមកនៅបញ្ញាចែកខន្ធធាតុអាយតនៈ ដល់ខាតកំចាត់នៅមោហអវិជ្ជាដែលមោហអវិជ្ជានេះនាំឲ្យវង្វេងប្រកាន់ខន្ធធាតុអាយតនៈថាជាសត្វបុគ្គលតួខ្លួនអរិយមគ្គអង្គ8បើសង្គ្រោះជាសិក្ខាបីគឺសមាទិដ្ឋិនិងសមាសង្កប្បៈជាបញ្ញាសិក្ខាសមាវាចាសមាកម្មន្តៈនិងសមាអាជីវៈជាសីលសិក្ខា ឯអង្គមគ្គ3ទៀតគឺសមាវាយាមៈសមាសតិនិងសមាសមាធិជាសមាធិសិក្ខាឬចិត្តសិក្ខាបើសង្គ្រោះជាវិជ្ជានិងចរណៈសមាទិដ្ឋិនិងសមាសង្កប្បៈជាវិជ្ជាឯអង្គមគ្គផ្សេងៗទៀតជាចរណៈបើសង្គ្រោះជាសមថៈនិងវិបស្សនាវិញសមាទិដ្ឋិនិងសមាសង្កប្បៈជាវិបស្សនា ក្រៅពីនេះជាសមថៈដូច្នេះសីលសិក្ខាត្រូវចូលក្នុងក្រមសមថៈឬក្រមចរណៈការសង្គ្រោះនេះមានក្នុងអត្ថកថាសច្ចវិភ័ង្គគម្ពីរអភិធម្មពិតមែនតែជាបឋមសតបដ្ឋាន 4 មានអារម្មណ៍ជាបច្ចុប្បន្នតែលុះដល់បញ្ញាមានការចម្រើនខ្លាំងក្លាបញ្ញាក៏មានការពិចារណាឃើញច្បាស់នៅអារម្មណ៍ជាបរមត្ថ គ្រប់កាលទាំងបីឃើញនៅបដិច្ចសមុប្បាទធัวដែលជាសង្ខារធัวសុតបញ្ញាឃើញសង្ខារធัวមានការអស់ទៅសូន្យទៅត្រូវនាំមកនៅអានិសង្ស8ប្រការ1មានការលះបង់នៅភវៈទិដ្ឋិយល់ថាមានប្រលឹងតួខ្លួនត្រូវទៅកើតក្នុងភពថ្មីក្រោយពីស្លាប់ព្រោះមិនបានឃើញថា បដិសន្ធិជាផលវិបាករបស់កម្មនេះជាភវៈទិដ្ឋិ 2មានការលះបង់នៅសេចក្តីត្រេកអរនិងសេចក្តីត្រូវការប្រាថ្នាក្នុងជីវិតនេះមិនមែនជាបែបតោមនោះ
robiab doj manu klah man pratna ka ruh nau nu lai anisong ti pi ni sam dau trong pracha tanaha khnong chivit 3 mien phiep stu stia prang praing svai rok bon kosal krop pel nang krop phnai dal aach bompeing ban 4 mien achip borisot 5 mien ka leak bong nau sikdai krawol krawai khnong ka thveu bab 6 mien ka pracha nau phai 7 ban nau khantai nang saurajya 8 kom chat bong ban nau ka sralang nang ka sop man bongkop nau kumnum tuk khnong sandan vipassana phevania keu che phleung dot nau ba patthor nang kelae phseng phseng aoy ring sngot rohot dach che samochhet laeng tralop mok veng proh ka ban samrach nau arayamya che lokottara nih che sekdai sngop doy omnach nai vipassana phevania ruom sekdai mok upasamya keu sekdai sngop ni che kona che dai cham baich do krai laeng samrap chivit pracham thngai đau chấm po na nu cư ngọc chạ kề lệ đại chia hai nay sẽ đầy khoal khoai nâng ca chọp chấm pẹ vẽ vân tăng lại ba manu khnông lộc dân ni chui nom khnì rồng ngọc nâu kề lệ khnông san đan nay khôn an krup krup khnì vì phục lộc dân ni nâng ban sọc ngọc trợ chạ chiên sập ngày rọp rồi rọp bòn đòn pro kề lệ đại miền nâu khang khnông san đan nay manu dân mẹ nu an ban phlai rật chênh mok tum lei khnia nang khnia oy kdau krohai krowal krowai che nich rohot mok ka chuay khnia raksa nau sekdai sngop khnong chat rieng rieng khluon keu che ka chuay dal pipop lok chuay dal sangkom do thom oy ban sngop muam muon nang kong vong that the che pat prakot metta phevania kdai sok keu che bomnong thom krai sat khnong phop trai phai khlaich tokha nẹ miên chất khu rô đòi mê ta khluôn chi ô bà ma prathna sọc sàn chôm ra ơn mê ta cư ca tăng chất xôm ao chi vật ngài chất sọc than rô nâu ban sọc miên ở vầy rung khan xa là thua có lời gián ban chi xâm bạch xma ra đây mình phê chiên nịch rô ngay tăng chất là thay việc ở đây vị bạch riệp cai về cha sắc xa phật hạt mê ta xâm bạch cầm chặt hân xa hạt vị cửa trong bố sức đầy tục nông chí vết mà nô dương mà nẹ rô mang miền nâu sức đầy tục chìa bật bạc gọt sức đầy tục đài là bạc đồng miền bạc hía trong tra hào tha chia sập hiệu vẹn tục cư chạy rìa tục chia thị tục nâng mẹ ra nạ tục sập heo vẽ tục tăng ni xung bay tài pre a ra hòn còn nâu tật lẹ chôl khnông ông nàng ách phong đài đôi chân này bật chìa mần miên bộ côl nà khnông lộc ni ách kịch bì sập heo vẽ tục bàn lời aoi tà miên chiệt cát mộc hời mần ông lộc dương đà nông miên ốc ba tiền cư sức đầy bà can muộm mần mên miên tài sập heo vẽ tục bàn năng nụ tê cư nâu miên sức đầy tục tràn bạp giang tràn tiệt nà đại bàn chôn mọc bình thèm lơ sập hiệu vẹn tục oi tư chưa tục đồ khlăng khlà ba mình miên ô ba tiên tê sẽ cái đây tục có nơi trăm tay chia sập hiệu vẹn tục sọt sọt bằng nó đồ chia sập hiệu vẹn chá chủ rìa chia đàm ba prôm oi chá tư tam thoa mạ đà rộ bò xong khá có chia rương thoa mạ đà này ca chá chủ rìa mình miên rương ở vấy đại trâu ca tục tam lâu chất nụ lai bạn tài đòi tổng miên ốc ba tiền có bán tư chìa rương phay khá là cha mình chọn cha bố cha tư vì trâu ọt ạt ọt xong ha đôi chân này sẽ ở đây tốt có cát làng phliêm toàn bèl đài cậu ông pi ni nâu miên sẽ ở đây tốt đài cát ông pi ốc ba tiền sọt sọt tiệt đôi chìa ca bảo can tha kê chê dương kê nị dây ạc rõ bì dương kê thlop lợt đồng càng xa xa dương ai lâu đôi mà đạch bàn chìa kê bà ngơi con tay tàu vinh dân này chìa đam hai có ca tục tam lâu chật từ sẽ ở đây tục bạp ni ba mình kịch bà can tì vì bật chìa mình miền lai ta bà kịch bà can vìa có một đòn rất tay bà can rất tay tục dân này hào ta tục bà rút bà tiền ca đại dân vị cửa vẹt nhẹ dân có bán đăng tha sẽ ở đây tục nà ca bà rút bà tiền đòn lẽ ô ba tiền
ឬដោឧបាទានបានហើយសេចក្តីទុកនោះក៏រលត់ទៅភ្លាមដែរមិនកើតទុកទុកជាមុនមានមនុស្សជាច្រើនចេះតែខ្វល់ដល់អនាគតតាមពិតរឿងដែលនាំឲ្យយើងមាននៅកង្វល់នោះវាអាចមិនកើតឡើងដោយដែលយើងបានគិតខ្វល់ទុកនោះផងកាលបើយ៉ាងនេះការគិតខ្វាយខ្វល់របស់យើងក៏ទៅជាទុកកង្វល់ចោលទៅទេទោះជាយ៉ាងណាក៏ដោយសេចក្តីទុកកង្វល់វាគឺជាអកុសលផ្លូវចិត្តទាំងមិនមែនជាឧបាយសម្រាប់ដោះស្រាយនៅបញ្ហាទៀតផងការគិតព្រួយបារម្ភដល់រឿងដែលមិនទាន់មកដល់ផ្ទុយគ្នាអំពីការពូកាយគិតការពូកាយគិតគឺយោនិសោមនសិការៈរិតតែគិតរិតតែនាំឲ្យមានបញ្ញាប្រៀបដូចជាការសំលៀងកំបិតដោយត្រឹមត្រូវតាមវិធីសំលៀងដូច្នោះឯងការគិតព្រួយឬគិតខ្វល់អំពលក្នុងចិត្តបើរិតតែគិតរិតតែឈឺក្បាលនាំឲ្យរវើរវាយរាយមាយធ្វើអ្វីអ្វីចេះតែភ្លឹកភ្លឹកភ្លេចភ្លេចហើយក៏ចិត្តຕົកមានមុខក្រៀមក្រំថែមទាំងធ្វើឲ្យចុកខ្សោយនៅប្រាជ្ញាស្មារតីទៀតផងប្រៀបដូចយកមុខកំបិតទៅអានឹងថ្មអញ្ចឹងឯងវារិតតែរិលទៅរិលទៅមនុស្សដែលពូកែគិតគឺគេនិយាយយ៉ាងមានរបៀបនឹងត្រឹមត្រូវទៅតាមហេតុផលគិតហើយបានការបានជាប្រយោជន៍ដូចជាការគិតដល់សេចក្តីស្លាប់អ្នកដែលមិនពូកែគិតឬចេះតែគិតខ្វល់នោះរមែងភ័យខ្លាចស្លាប់ហួងហែងមុខក្រោយថាតើស្លាប់ទៅកូនចៅយកទៅដុតនៅឯណាវត្តនោះមិនល្អទេឯវត្តនោះវិញត្រូវអស់ថ្លៃច្រើនអោបើអញស្លាប់ទៅកូនចៅត្រូវលំបាកតើគេអាចនឹងរស់នៅបានយ៉ាងដូចម្តេចទៅទេអញមិនចង់ស្លាប់ឡើយអញត្រូវតែនៅរស់តទៅទៀតចំណែកអ្នកដែលពូកែគិតវិញគេបានប្រយោជន៍ច្រើនណាស់សំបីគេគិតដល់រឿងស្លាប់យ៉ាងនោះក៏ដោយចោះគឺគេគិតទៅតាមសេចក្តីពិតនៃជីវិតមនុស្សយើងគ្រប់គ្នាកើតមកហើយរមែងតែងតែស្លាប់អវ័យអវ័យនៅក្នុងលោកនេះវាជារបស់លោកនេះឯងអ្នកស្លាប់ពុំអាចយកអវ័យទៅបានទេសំបីតែរូបរាងកាយរបស់ខ្លួនបើពោលពីការសន្សំរបស់ចិត្តអ្នកស្លាប់រមែងយកបាននូវកម្មល្អនិងកម្មអាក្រក់ដែលខ្លួនបានធ្វើហើយជាប់ទៅជាមួយព្រោះដំណើរជីវិតជាក្រសែនៃចិត្តអ្នកធ្វើបាបច្រើនរស់នៅក៏មិនជាសុខលុះដល់ស្លាប់ទៅក៏មិនជាសុខដែរឯអ្នកចំនួនក្រោយជេរប្រតិចផ្ដាសាចំណែកអ្នកធ្វើល្អបានច្រើននិងមានចិត្តបុណ្យជាកុសលវិញរមែងរស់នៅក៏ជាសុខលុះដល់ស្លាប់ទៅក៏ជាសុខដែរឯមនុស្សចំនួនក្រោយដែលជាញាតិមិត្តបងប្អូនក៏ជាសុខមានមុខមានមាត់កិត្តិយសផងដែរព្រោះដូច្នេះហើយអាត្មាអញគួរលះបង់ចោលនូវបាបអកុសលហើយខំប្រឹងប្រែងសាងនូវអំពើល្អទាំងនេះជាសេចក្តីពិតនៃជីវិតដែលអ្នកពូកែគិតសម្រាប់បាននូវប្រយោជន៍ពីការគិតរបស់គេម្យ៉ាងទៀតអ្នកពូកែគិតគេអាចគិតថាបើមនុស្សយើងមិនស្លាប់ទេចេះតែចាស់រហូតទៅចាស់ទៅជរាទៅមិនចេះស្លាប់សោះអញ្ចឹងពិតប្រាកដជាលំបាកខ្លាំងណាស់ហើយសេចក្តីស្លាប់គឺជាការជួយម្យ៉ាងដែលបានធ្វើឲ្យយើងរួចផុតពីទុក្ខលំបាកអស់កាលដ៏យូរក្នុងជរាភាពសេចក្តីទុក្ខខ្លះមាននៅក្នុងរោគដែលមិនអាចព្យាបាលទៅបានមើលថាយ៉ាងណាក៏មិនជាមានតែសេចក្តីស្លាប់ប៉ុណ្ណោះដែលធ្វើឲ្យរោគគាភ្យាធិនោះនោះអស់ទៅបានគឺត្រូវបញ្ចប់ជំងឺជាមួយនឹងការបូជាសាកសពការគិតយល់ដូច្នេះហើយគេរមែងមិនខ្លាចស្លាប់ថែមទាំងមានចិត្តស្រស់បោះព្យាយាមធ្វើនៅអំពើល្អលះបង់ចោលនៅអំពើអាក្រក់ផ្សេងផ្សេងទៀតផងការគិតដល់សេចក្តីស្លាប់ដោយគំនិតឆ្លាតមិនទំនាស់នឹងសេចក្តីពិតរមែងនាំមកនៅសេចក្តីសុខលះបង់នៅសេចក្តីស្រវឹងនឹងជីវិតព្រមទាំងលោភៈទោសៈមោហៈចោលចេញពីសន្តានបុគ្គលអ្នកមាននៅបញ្ញាពិចារណាពូកែគិតរមែងមិនកើតទុកទុកជាមុនឡើយ
miền tại bàn nâu xuyên đầy sọc tàu vinh khăn nông rương đại thà cua tại tốc cỏ đòi. Miền bê khla mô nô dương ca tốc phay bùi, bô khlai bạch bong nâu liệp sạc ca ra rứ vô xạ. Tam bật xông bay tay chì vật khuôn ánh có ca bia mặt bàn phong. Bà sân bà trời slap ngay ni, ta ngay xài liệp vô nâng chia rộp bò dương giang đôi mà đạch bàn từ. Miền bê khla nô dương phay khla liệp vô thẻ tư chia rộp bò nẹ đọt tầy. Rò hốt đò rọc xịt đầy sọc chia mùi nâng liệp vô đà cùng bông tam miền mặt bàn tiệt phong. Tam bật vì mình miền liệp vô ai ná bà xa chiên ca sọc chặt lại. Mình ưu dưỡng rùm mênh vùng vên kịch thà, away có bấy bán một chìa rồi bỏ dưỡng. Này bố mọc ẩm bí phía kịch thà, luôn anh ai xa lạp bán cổ bê lùi lìa. Nâng bố mọc ẩm bí mình bán dô thà, away tặng ổ rùm mênh kết lãng bố hẹt. Miền rương khá, mình ưu dưỡng phay khá thà kê nâng chốc sở lạnh luôn. Lúc đó tì bấm phốt, luôn anh tàu quên xó, đã chốc sở lạnh kê. Bông nụ sao tế đòi bê kê chọc sở lạnh khuôn mẹn. Khuôn ai có một miền sạch đầy tục ở vầy bằng tích bằng tuổi lại. Bài chạy đăng khuôn tha, khuôn miền nâu sẽ rầy phép tàu vinh. Sa rộp sạch đầy mò ca ca tục chìa môn. Cư chìa mê rôk đài bằng plan sau cục hiệp rồi bỏ chật. Trâu cùng chát bông đòi ca phật hạt áo bông châm ràn bà nhà. Dô lâm pi ca bật này chì vật cực giang. Rùa nâu tôm sài cùng tại bàn sọc. Lọ chiêng chọp cục rộp rồi bọn đòn. Cro trọp miền thua chạch ạch sao mòn. Lọ chiêng chạch xong bọn thua tôi chạch.